គ្រប់ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ប្រមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាភ្ញាក់ផ្អើលក្រោយឃើញរូបភាពចម្លាក់បុរាណបាត់នៅលើយន្តហោះថៃដូចគ្នាទៅនឹងរូបចម្លាក់របស់រ៉ានបាននៅលើជញ្ជាំងប្រាសាទខ្មែរបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទពាក់ព័ន្ធជាមួយនឹងប្រទេសថៃបាទនៅពេលថ្មីៗនេះតែងតែធ្វើអ្វីគួរឲ្យបាទគាត់សម្គាល់ហើយប្លែកភ្នែកតែម្ដងបាទដូចជាយន្តហោះនិងវប្បធម៌ប្រពៃណីបាទអសរសាអសរសិលបាននឹងបាទមានគ្រឿងសម្គាល់ផ្សេងៗទៀតដែលប្រទេសមួយនេះហាក់បីដូចជាមានបាលក្ខណៈស្រដៀងជាមួយនឹងប្រទេសកម្ពុជាដែលជាប្រទេសមួយដែលមានប្រវត្តិដ៏យូរលង់ណាស់មកហើយអំពីអរិយធម៌បព្វធម៌របស់ខ្លួនហើយក៏ជាប្រទេសដ៏ចំណាស់មួយផងដែរនៅក្នុងបាតំបន់អន្លូចិនប្រទេសថៃទើបតែកកើតបាមិនទាន់បានបាទ2000ឆ្នាំជាងផងបាទប៉ុន្តែប្រទេសមួយនេះបាទហាក់បីដូចជាមានការរីកចម្រើនផ្នែកបព្វធម៌អសរសិលបាទនឹងបាទរូបចម្លាក់ផ្សេងៗដែលមើលទៅគឺដូចទៅនឹងរបស់កម្ពុជាតែម្ដងជាពិសេសនៅពេលថ្មីៗនេះបាទយន្តហោះមួយគឺជាប្រភេទយន្តហោះបាទរបស់ប្រទេសថៃបាទបានគូររូបបាទដែលជារូបទូកងបាទដែលនៅក្នុង5ប្រាសាទអង្គរវត្តរបស់កម្ពុជាបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជូសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តប្រកាសជាជ្រាបហើយថាប្រទេសកម្ពុជាយើងមានសម្បត្តិវប្បធម៌ច្រើនសម្បូរបែបនិងគ្រប់ទម្រង់ដែលដូនតាខ្មែរបានបន្សល់ជាកេរ្តិ៍ឈ្មោះនិងជាកេរ្តិ៍មរតកបាទសម្រាប់កូនចៅជំនាន់ក្រោយដើម្បីថែរក្សានិងការពារអភិរក្សដើម្បីឲ្យពិភពលោកបានស្គាល់និងស្ញប់ស្ញែងអំពីតម្លៃដ៏អស្ចារ្យរបស់ខ្មែរចំណែកឯប្រទេសថៃទើបតែបាននៅពេលថ្មីថ្មីនេះបញ្ចេញយន្តហោះបាទដឹកអ្នកដំណើរថ្មីមួយដែលធ្វើឲ្យអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមមានការភ្ញាក់ផ្អើលព្រោះតែឃើញយន្តហោះថ្មីនេះបានបិទរូបភាពបាទដូចទៅនឹងរូបចម្លាក់នៅលើជញ្ជាំងប្រាសាទអង្គរវត្តខ្មែរដែលជាសម្បត្តិវប្បធម៌អាចទៅជាបាទសិលធម៌បាទដែលជាធម៌គ្រប់ធរខ្មែរគ្រប់ទម្រង់របស់ប្រទេសកម្ពុជាតែទោះជាយ៉ាងណាក៏ដោយយើងមិនទាន់ដឹងថាបាទហើយក៏មិនទាន់ដឹងនៅឡើយទេពាក់ព័ន្ធជាមួយនឹងបាទករណីយករូបភាពចម្លាក់បុរាណទៅបាត់នៅលើជញ្ជាំងបាទយន្តហោះប្រទេសថៃថាការលួចចម្លងដើម្បីធ្វើបាទរបស់ខ្លួនឯងឬយ៉ាងណានោះទេដូច្នេះយើងមានតែនៅរងចាំមើលបន្តទៀតថាតើបាទមន្ត្រីពាក់ព័ន្ធក៏ដូចជាក្រសួងវប្បធម៌និងវិចិត្រសិល្បៈគាត់មានការបកស្រាយនឹងវិធានការយ៉ាងណាបាទចំពោះប្រទេសមួយនេះក៏ដូចជាយន្តហោះមួយគ្រឿងនេះបាទដែលបានយកបាទវប្បធម៌មួយនិងយកទៅផ្សារព្រោះនឹងកូពីបាទដូចជាបាទរបស់ខ្មែរតែម្ដងជាពិសេសដូចទៅនឹងបាទប្រលឹងជាតិរបស់ខ្មែរគឺនៅក្នុងប្រាសាទបាទអង្គរវត្តដែលយើងមើលទៅបាទដូចរូបចម្លាក់របស់ខ្មែរបេះបិទហ្មងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកជាមាតសូមអរគុណនិងសូមគោរពលា